ចាលោកអ្នកស្ដាប់ជាទីមេត្រីជំងឺរលាកថ្លើមប្រភេទ B ក្រៅពីការព្យាបាលនៅជំងឺនេះក៏មានវិធីបង្ការសម្រាប់អ្នកដែលមិនទាន់កើតមានជំងឺរលាកថ្លើមនេះផងដែរចាននាយកសុខភាពប្រចាំសប្ដាហ៍នេះអ្នកស្រីខែសំណងសូមជូនសេចក្តីរាយការណ៍អំពីផលវិបាកនៃជំងឺរលាកថ្លើមប្រភេទ B ដែលមានទឹកដីដូចតទៅបើសិនជាលោកអ្នកព្យាបាលជំងឺរលាកថ្លើមប្រភេទ B មិនបានទាន់ពេលវេលានិងត្រឹមត្រូវនោះទេនឹងអាចវិវត្តទៅជាជំងឺក្រិនថ្លើមនិងជំងឺមហារីកថ្លើមបាន នាយកគ្លីនិកវឌ្ឍនវិទ្យាលោកវិចិត្រមដិតភឿសរ៉ែនបានផ្ដល់និយមន័យថាជំងឺរលាកថ្លើមប្រភេទ B គឺបង្កដោយមេរោកវីរុសប្រភេទ B ដែលធ្វើឲ្យកោសិកាថ្លើមមានរបួសនិងរលាកលោកវិចិត្រមដិតបានឲ្យដឹងថាវីរុសប្រភេទ B ជាវីរុសស្ងាត់ស្ងៀមដែលអាចរស់នៅខាងក្រៅខ្លួនមនុស្សបានដល់ទៅជាង1សប្តាហ៍ហើយអាចមានអត្រាចម្លងខ្ពស់ជាងមេរោកអេដស៍ដល់ទៅ100ដងមូលហេតុដែលបណ្ដាលឲ្យមានជំងឺនេះគឺពាក់ព័ន្ធទៅន
ប្រើប្រាស់ឡាមកោពុកមាត់ឬច្រាស់ដុសធ្មេញរួមគ្នាជាដើមប៉ុន្តែការរស់នៅជុំគ្នាហូបចុកដោយប្រើប្រាស់ចានកែវរួមគ្នាការអបថើបប៉ះដៃនិងនិយាយគ្នាមិនឆ្លងនោះទេមេរោគរលាកថ្លើមប្រភេទ៣នេះមានភាពខ្លាំងអាចរស់នៅក្នុងលំហបរិយាកាសបានដល់ទៅ១សប្តាហ៍ទៅងាប់ដូច្នេះសម្រាប់នារីៗដែលនិយមទៅកាត់សម្អាតសាច់ក្រចកនៅតាមហាងតូបឬមជ្ឈមណ្ឌលកែសម្ផស្សនានាដែលគេមិនបានយកចិត្តទុកដាក់ជូតសម្អាតនិងសម្
លោកវិចាំដិតធាវសូរ៉ែនបានអ្នកដឹងទៀតថានៅពេលឆ្លងមេរោគរលាកថ្លើមប្រភេទ3ដំបូងគឺ70%ពុំមានរោគសញ្ញាស្ដែងចេញអ្វីទាំងអស់ឲ្យលោកអ្នកបានដឹងនោះទេ30%ដែលអាចចេញអាការៈឲ្យលោកអ្នកបានដឹងមានដូចជាក្តៅខ្លួនអស់កម្លាំងបាត់ចំណង់អាហារឈឺពោះទឹកនោមមានពណ៌លឿងចាស់ចុករយដៃជើងនិងករណីខ្លះភ្នែកឡើងលឿង ឬស្បែកឡើងពណ៌លឿងតែម្ដងប៉ុន្តែมันអាចកំណត់ឲ្យតែមានអាការៈបែបនេះ100%ថានឹងមានជំងឺថ្លើមប្រភេទ3នោះឡើយគឺមានតែការធ្វើតេស្តឈាមតែមួយមុខគត់ដែលអាចបញ្ជាក់ថាមានជំងឺនេះពិតប្រាកដមានតែតេស្តយើងជួយឈាមទេដែលអាចបញ្ជាក់ពីព្រោះជំងឺថ្លើមវាមានច្រើនវាមានរលាកថ្លើមអាថ្លើមB ថ្លើមT ឬក៏មានរលាកថ្លើមដោយសារជាតិ អកលជាទីមានជាទូទៅគេអាចស្វែងរោគសញ្ញាឲ្យស្បៀងស្បៀងគ្នាចឹងដែរគ្រាន់តែថាដើម្បីបញ្ជាក់ថាយើងមានសញ្ញាហ្នឹងដោយសារមានរោគរលាកថ្លើមប្រភេទណាមួយយើងជួយឈាមទៅយើងអាចដឹងច្បាស់ហ្នឹងមានអត្រាជួយឈាមអាចកំណត់ដល់មានរោគហ្នឹងច្បាស់បានលោកវិចិត្រដិតអះអាងថាអាការៈអាចឃើញនៅពេលឆ្លងមេរោគនេះពី3ខែទៅ6ខែបើសិនជាលោកអ្នកសង្ស័យនឹងមានអាការៈបែបនេះគ្រូពេទ្យបានផ្ដល់អាវ៉ាថាឲ្យប្រញាប់ទៅជ
ដែលមានការប្រើប្រាស់ថ្នាំសម្លាប់សត្វព្រៃនិងកំណត់នីតិវិធីនៃការព្យាបាលទៅតាមលទ្ធផលនៃការពិនិត្រដោយការផ្ដល់ឱសថឬបទធ្ងន់ធ្ងរឈានរហូតទៅដល់ការបដូរថ្នាំក៏មាននៅស្រុកខ្មែរនិងទាន់មានទេប៉ុន្តែនៅប្រទេសផ្សេងៗមួយចំនួនដូចជាសហរដ្ឋអាមេរិកជាដើមដោយសារបច្ចេកវិទ្យាទំនើបគឺគេអាចបដូរបាន ប្រសិនបើយើងពិបាកដល់ដំណាក់ការក្រឹមខ្លាមហើយហ្នឹងអាហ្នឹងមានន័យថាដំណាក់ការស្មុតហ្នឹងដំណាក់ការស្មុតចុងក្រោយហើយកាលណាខ្លាមយើងវិវត្តមកក្រឹមមានន័យថាបច្ចុប្បន្នហ្នឹងវាខូចហើយបើថាវាក្រឹមហ្នឹងវាចែកទៅក្រឹមដំណាក់ការ
ហើយនឹងព្រឹងដំណាក់ការចុងក្រោយបើសិនជាយើងព្រឹងដំណាក់ការចុងក្រោយអានឹងទោះបីយើងព្យាបាលយ៉ាងម៉េចក៏ឆ្លងយើងមិនអាចត្រឡប់មករៀងបានដែរវាមានរយៈពេលមកពេលគាត់នឹងឆ្លងអាចបានទឹកមួយរយៈមួយរយៈអីហើយបើព្រឹងដំណាក់ការផ្សារមានន័យថាគាត់ឆ្លងយើងវានៅបំពេញមុខងារបានខ្លះដែរហើយយើងព្យាបាលទៅវាអាចជួយសង្គ្រោះបានមួយចំនួនប៉ុន្តែវាមិនអាចជាទៅតាមការឆ្លងដែលនៅស្ថិតទេបាទ ក៏ទៅនឹងជំងឺថ្លើមនេះសាខាសាលាកម្ពុជាជប៉ុននៅទី2ស្ដីអំពីបច្ចេកវិទ្យាអង់ដូស្កូក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមរៀបចំដោយមន្ទីរពេទ្យកាលម៉ែតកាលពីខែកុម្ភៈក្រុមកិច្ចសហការពីសាកលវិទ្យាល័យណាហ្គូយ៉ានៃប្រទេសជប៉ុនបានបង្ហាញថាជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមគឺជាជំងឺមហារីកដែលកើតមានជាញឹកញាប់នៅលើប្រជាជនកម្ពុជា ស្ថិតិចុងក្រោយពីអង្គការសុខភាពពិភពលោកនៅឆ្នាំ2012បានបង្ហាញឲ្យឃើញថាប្រជាជនកម្ពុជាជាពិសេសបុរសមានអត្រាកើតនឹងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយមានចំនួនអ្នកកើតប្រហែលជាង2200ករណីក្នុងមួយឆ្នាំក្នុងនោះ 95%នៃអ្នកជំងឺបានទទួលមរណភាពគឺបើគិតជាករណីគឺមានជាង2100ករណីក្នុងមួយឆ្នាំមួយឆ្នាំលោកវិចិត្រដិតភឿសូរ៉ាន់បញ្ជាក់បន្ថែមដូចនេះ មានប្រហាក់ប្រហែលគ្នាទេវាអាចបង្កឲ្យខ្លាមយើងវិវត្តទៅជាមហារីករឺក៏ទៅជាក្រឹមខ្លាមបានដូចគ្នាគ្រាន់តែថានៅក្នុងប្រទេសនៅអាស៊ីយើងនឹងឃើញអត្រានៃមេរោគរលាកខ្លាមប្រភេទ B ហ្នឹងខ្ពស់ជាងគេហើយឃើញអត្រានៃមេរោគរលាកខ្លាមប្រភេទ B ដែលបង្កឲ្យទៅជាមហារីកខ្លាមហ្នឹងខ្ពស់ជាងនៅខាងអឺរ៉ុបហើយនិងអាមេរិកហើយនៅសហរដ្ឋអាមេរិកយើងឃើញជំងឺរលាកខ្លាមប្រភេទ B ហ្នឹងខ្ពស់ជាងប្រភ
ដែលមានជំងឺថ្លើមប្រភេទ3នេះលោកអ្នកអាចការពារដល់ការចាក់ថ្នាំបង្ការដែលគេអាចចាក់បានចាប់តាំងពីកូនក្មេងរហូតដល់មនុស្សចាស់ហើយសូមលោកអ្នកទៅចាក់ឲ្យបានគ្រប់ចំនួនកម្រិត3ដងតាមក្បួនខ្នាតពេទ្យដែលមុនចាក់ថ្នាំបង្ការគឺគេត្រូវធ្វើតែឈាមជាមុនចំណែកអ្នកដែលមានជំងឺថ្លើមនេះរួចហើយ គាត់ត្រូវទៅជួបវេជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវដើម្បីពិនិត្យមើលអំពីស្ថានភាពជំងឺដើម្បីរៀបចំការព្យាបាលទាន់ពេលវេលាកុំទុកឲ្យជំងឺនេះវិវត្តចេញរោគសញ្ញាធ្ងន់ធ្ងន់ដែលវាអាចហួសពេលវិវត្តរហូតទៅដល់ក្រិនថ្លើមឬមានដុំមហារីកនៅលើសាច់ថ្លើមហើយដែលបញ្ហានេះគឺជាដំណាក់កាលចុងក្រោយគឺអ្វីៗនឹងត្រូវហួសពេលនិងមិនអាចជួយសង្គ្រោះបាននោះទេ នាយកគ្លីនិកវឌ្ឍនវិជ្ជាលោកវិជ្ជបណ្ឌិតភឿសុរ៉ែនបានផ្ដល់អនុសាសន៍ទៀតថាការហូបចុកដើម្បីបំពន់សុខភាពថ្លើមពុំមានអ្វីពិសេសនោះទេប៉ុន្តែការទទួលទានផ្លែឈើបន្លែត្រីសាច់គឺជាការល្អបំផុតលោកអ្នកគួរជៀសវាងកុំសូវបរិភោគអាហារណាដែលមានជាតិខ្លាញ់ឬអាហារសមុទ្រដែលមានប្រភេទជាតិប្រូតេអ៊ីនខ្ពស់ៗឬអាស្រាបារីនិងអាហារផ្អាប់ដូចជាផ្អកប្រហុកជាដើមក៏កុំសូវបរិភោគច្រើនពេកដែរពីព្រោះបើកាលណាលោកអ្
ហើយបើសិនជាយាយឲ្យសម្ាញ់ថាថ្លើមខំប្រឹងធ្វើការគប់ជួនមកថ្លើមលោកអ្នកកំពុងរលាកឬមានមេរោគស្រាប់ផងនោះថ្លើមនឹងអាចវិវត្តទៅមិនល្អនោះទេដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង